OK ហ្នឹងហើយសួស្តីអ្នកគ្នាគ្នាផងដែរជួយជាមួយខ្ញុំបាទ Lee Ho YT ចឹងវីដេអូនេះផងដែរនេះគ្នាយើងឃើញនៅលើ title ដោយ thumbnail ហើយគឺខ្ញុំនឹងមកធ្វើការប្រាប់គ្នាយើងពី event គុជធំហ្នឹងហើយហើយមួយទៀតគឺជា skin កំភ្លើង free ហើយ skin តកក free ហ្នឹងហើយចឹងគ្នាយើងចង់ដឹងថា skin តកក free ក៏ដូចគុជធំហ្នឹងចេញនៅថ្ងៃណាខ្លះគ្នាយើងកុំភ្លេចមើលវីដេអូនេះដល់ចប់ទាំងអស់គ្នាហើយបើគ្នាយើងមើលវីដេអូដល់ចប់ហើយគ្នាយើងពេញចិត្តគ្នាយើងកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗចឹងណាហើយមុនឈានចូលដល់វីដេអូបើសិនគ្នាយើងចង់ដាក់ពេជ្រគ្នាយើងកុំភ្លេច website Jalisa Gaming ដែលខ្ញុំដាក់ link នៅលើចំណងជើងវីដេអូក៏ដូចជាខាងក្រោម comment ហ្នឹងហើយបើគ្នាយើងអ្នកដែលអត់មានកុងធនាគារគ្នាយើងអាច chat ទៅ page Jalisa Gaming បានដែលខ្ញុំដាក់ link នៅលើចំណងជើងវីដេអូនឹងដូចគ្នាតោះឥឡូវកុំឲ្យខាតពេលវេលាយើងចូលទៅមើល event free ទាំងអស់គ្នាថាតើ event free ទាំងអស់ហ្នឹងវាចេញនៅថ្ងៃណាខ្លះហ្នឹងហើយមុនឈានចូលដល់ event free ខ្ញុំនាំគ្នាយើងមកមើល style MVP នេះមួយសិនគ្នាយើងហ្នឹងហើយអញ្ចឹង style MVP នេះផងដែរគឺត្រៀមចេញក្នុង server របស់យើងគឺក្នុងពេលឆាប់ឆាប់នេះហើយគឺយើងអញ្ចឹងគ្នាយើងត្រៀមតែមីត្រៀមតែសៀងត្រៀមតែអំបិលហើយទៅគ្នាយើងហ្នឹងហើយអញ្ចឹង style MVP នេះផងដែរគឺចេញជាលក្ខណៈទង្វិល8ជុំបែបនេះតែម្ដងគ្នាយើងហ្នឹងហើយហើយគ្នាយើងអាចមើលបាន effect style ហ្នឹងគឺលក្ខណៈថាយើងប្រកួតអ្វីមួយទៅបានលេខ1អញ្ចឹងគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអាចមើលបានគាត់ថាលយមែនតើហ្នឹងហើយហើយវាមកជាមួយនឹង skin កាទៀវហើយជាមួយនឹង skin ski ផងដែរគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងពេញចិត្ត style MVP នេះប្រហែលភាគរយដែរគ្នាយើងហ្នឹងគ្នាយើងកុំភ្លេច comment ប្រាប់នៅខាងក្រោមផងហ្នឹងហើយ OK គេថាលយមែនតើគ្នាយើង skin ski ក៏ដូចជា style MVP នេះគឺថាស្អាតមែនតើគ្នាយើងនៅពេលដែលយើងចូលមើល profile ទៅគឺវា load style ហ្នឹងមកគ្នាយើងអេមមែនតើគ្នាយើងនេះលយមែនតើបាទជ័យលភីលេខ1ហើយខ្ញុំបានលេខ1ហើយលយមែនតើនេះយើងចឹងគ្នាយើងអាចមើលបានហ្នឹងហើយចឹងក្នុងពេលឆាប់ឆាប់នេះគឺគេនឹងធ្វើការទម្លាក់មកក្នុង server របស់យើងហើយគ្នាយើងហ្នឹងហើយចឹងគ្នាយើងត្រៀមទៅលុយហើយទៅហ្នឹងហើយ OK អញ្ចឹងការ review របស់ខ្ញុំក៏មានប៉ុណ្្នឹងដែរយើងតើឡើយទៅ event ជាបន្តទៀតហ្នឹងហើយនេះគឺជាឈុតចេញថ្មីគ្នាយើងហ្នឹងហើយឈុតចេញថ្មីនេះផងដែរគឺវាចេញមកជាលក្ខណៈទូអង្វលសម្បុកខ្មុំបែបនេះតែម្ដងគ្នាយើងហើយវាមកជាមួយនឹងពីរឈុតគ្នាយើងហ្នឹងហើយអញ្ចឹងឈុតនេះគឺជាឈុតការប្រកួតគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអាចមើលបានគឺឈុតការប្រកួត Free Fire របស់យើងហ្នឹងគ្នាយើងអញ្ចឹងគ្នាយើងអាចមើលបានគឺថាលយមែនតើគ្នាយើងនេះអាឈុតនេះគឺថាស្អាតមែនតើគ្នាយើងអេមែនតើគ្នាយើងអញ្ចឹងឈុតនេះផងដែរគឺត្រៀមចេញក្នុងសមាគមរបស់យើងគឺនៅថ្ងៃទី16ឬក៏ថ្ងៃទី18នេះហើយគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងបើចាំថ្ងៃទី16អត់ឃើញគឺចេញថ្ងៃទី18គ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអាចត្រៀមលុយត្រៀមអីបានហ្នឹងហើយហើយវាមកជាមួយនឹង skin តកកនេះផងដែរគ្នាយើងអេមស្រេមែនតើគ្នាយើងហើយមកជាមួយនឹង skin ski នេះទៀតគ្នាយើងអេមលយមែនតើគ្នាយើងហើយវាមកពវល់ចេះទៅវាអត់សូវអស់ថ្លៃគ្នាយើងហើយព្រោះអីយើងមាន token ដើម្បីដូរអញ្ចឹងណាគ្នាយើងអញ្ចឹងគ្នាយើងអាចមើលបានឈុតហ្នឹងខ្ញុំស្រឡាញ់តែឈុតពណ៌ខ្មៅគ្នាយើងអាឈុតនេះអត់សូវស្អាតទេគ្នាយើងអញ្ចឹងគ្នាយើងគិតដូចខ្ញុំអត់ខ្ញុំស្រឡាញ់អាឈុតពណ៌ខ្មៅនោះជាងនេះគ្នាយើងនេះខ្ញុំស្រឡាញ់ឈុតនេះជាងគ្នាយើងអញ្ចឹងបើសិនគ្នាយើងចាំថ្ងៃទី16អត់ឃើញទេគឺវានឹងធ្វើការចេញថ្ងៃទី18គ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងត្រៀមតែមីត្រៀមតែស៊ុបត្រៀមតែសៀងទៅដល់ក៏ហើយតោះឥឡូវយើងទៅមើល event ជាបន្តទៀតនេះយើងមកហើយគ្នាយើងនេះគឺជា skin កំភ្លើងចែក free គ្នាយើងវាមកជាមួយនឹង skin MP40 ក៏ដូចជា skin XM8 គ្នាយើងហ្នឹងហើយអញ្ចឹង skin ចែក free នេះផងដែរគឺវាចេញនៅថ្ងៃ Winterland គ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអ្នកដែលដឹងថ្ងៃ Winterland ចេញថ្ងៃណាគ្នាយើងអាច comment ប្រាប់ខ្ញុំនៅខាងក្រោមបានដោយសារខ្ញុំអត់ដឹងថា Winterland នៅថ្ងៃណាទេគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអ្នកដែលដឹងគ្នាយើងកុំភ្លេច comment ប្រាប់ខ្ញុំផងថាថ្ងៃទី10ប្រហែលអញ្ចឹងគ្នាយើងហ្នឹងហើយហើយខែប្រហែលគ្នាយើងព្រោះអី skin free នេះគឺវា free នៅថ្ងៃ Winterland ហ្នឹងឯងគ្នាយើងវាមកជាមួយនឹង skin តកកនេះផងដែរគ្នាយើងហ្នឹងហើយអញ្ចឹងវា ski អឺវា free វា free skin MP40 skin XM8 ហើយនៅ skin តកកនេះគ្នាយើងអញ្ចឹងគ្នាយើងអាចមើលបានគេថាលយមែនតើគ្នាយើង skin តកកនេះគឺថាស្អាតមែនតើអេមតែម្ដងគ្នាយើងវាមានរូបក្តាន់វាអីចឹងគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអាចត្រៀមលេងយកបានគឺនៅថ្ងៃ Winterland គឺវានឹងធ្វើការចេញមកឲ្យគ្នាយើងអញ្ចឹងខ្ញុំនិយាយនឹងតាក់តាក់មកគ្នាយើងអធិស្ឋានផងដោយសារមាត់ខ្ញុំនិយាយទៅយូរយូរទៅអត់រត់មកទេគ្នាយើងនិយាយទៅតាក់ទៅតិចនិយាយទៅតាក់ទៅរវល់យកមិនដឹងថាល្មិចចោះកាត់ថ្មិញនេះចោលដែរចោលមកខឹងមាត់កាត់ថ្មិញនេះយើងហើយគ្នាយើងត្រៀមលេងយកឲ្យហើយទៅគឺនៅថ្ងៃ Winterland គឺគេនឹងធ្វើការទម្លាក់របស់ទាំងអស់នេះឲ្យយើងលេងយកដោយ free តែម្ដងនេះយើងហ្នឹងហើយវាមកវាមានដូចជា skin MP40 skin M8 ក៏ដូចជា skin តកកនេះផងដែរនេះយើងហ្នឹងហើយអញ្ចឹងការ review របស់ខ្ញុំក៏មានប៉ុណ្្នឹងដែរនេះយើងតើឡើងទៅមើល event ជាបន្ទាប់ទៀតហ្នឹងហើយហើយនេះគឺជា skin Snoopy ក្របគ្នាយើងហ្នឹងហើយអញ្ចឹង skin Snoopy ក្របនេះផងដែរគឺវាធ្វើការចេញមកនៅថ្ងៃ Winterland ដូចគ្នាគ្នាយើងហ្នឹងហើយប៉ុន្តែខ្ញុំអត់ទាន់ដឹងថាចេញ skin Snoop អីមកខ្លះទេគ្នាយើងក៏អត់ដឹងថាក្នុងវីដេអូនេះគឺវាចេញមកចំនួន4ដើមគ្នាយើងហ្នឹងហើយអញ្ចឹងនេះគឺគ្រាន់តែជាវីដេអូគំរូទេគ្នាយើងណាហ្នឹងហើយនៅពេលដែលចេញមកខ្ញុំអត់ទាន់ដឹងថាចេញ Snoop អីខ្លះមកទេគ្នាយើងអញ្ចឹងគឺថាលយមែនតើគ្នាយើងនេះនៅក្នុងបើសិនជាចេញដូចក្នុងវីដេអូនេះគឺថាលយមែនតើវាមាន skin Snoop អា Snoop ស្វ័យច្រវាក់គ្នាយើងហ្នឹងហើយហើយ Snoop ព្រិលតកកនេះក៏ដូចជា Snoop សេរីចាស់ផងដែរគ្នាយើងហើយ Snoop Lucky ទៀតនេះយើងគឺថាអេមែនតើបើសិនជាចេញដូចក្នុងវីដេអូនេះគឺថាលយនេះយើងហ្នឹងហើយប៉ុន្តែអត់ទាន់ច្បាស់100%ថាចេញដូចក្នុងវីដេអូឬក៏អត់ទេគ្នាយើងហ្នឹងហើយមិនដឹងថាចេញមកប្រហែល skin ទេនេះយើងហ្នឹងហើយចឹងថ្ងៃ Winterland គឺវានឹងធ្វើការទម្លាក់ skin Snoop ទាំងអស់នេះមកដែរហើយគ្នាយើងហ្នឹងហើយចឹងគឺថាលយមែនតើចឹងគ្នាយើងត្រៀមតែសៀងត្រៀមតែមីត្រៀមតែអំបិលហើយទៅគ្នាយើងហ្នឹងហើយចឹងគ្នាយើងពេញចិត្តប្រហែលភាគរយដែរ event skin Snoop ពីរគ្រាប់នេះគ្នាយើងហ្នឹងហើយបើសម្រាប់ខ្ញុំពេញចិត្ត100%តែម្ដងគ្នាយើងដោយសារគ្នាយើងភាគច្រើនគឺក៏អត់ទាន់មាន skin អា Snoop នេះអា Snoop ស្វាយសេរីចាស់នេះទេគ្នាយើងហ្នឹងហើយចឹងអា Snoop ស្វាយសេរីចាស់គឺវាល្អគ្នាយើងកម្លាំងវាល្អកម្លាំងវា reload speed ហើយអឺ លក្ខណៈថាបាញ់បានឆ្ងាយទៀតនេះយើងគឺថាលយមែនតើនេះយើងអញ្ចឹងការ review skin ស្នប់ពីរគ្រាប់ក៏មានប៉ុណ្្នឹងដែរនេះយើងតោះឡើងទៅមើល event ជាបន្តទៀតហ្នឹងហើយ។ ហើយនេះក៏ជា style MVP ដែរគ្នាយើងហ្នឹងហើយគឺ style ដែលយើងចូលមើល profile គេទៅឃើញ style នេះ load មកគ្នាយើងហ្នឹងហើយអញ្ចឹង style MVP នេះផងដែរគឺត្រៀមចេញក្នុងសមាជិករបស់យើងគឺនៅថ្ងៃ Winterland ដូចគ្នាគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអាចដឹងហើយថាថ្ងៃ Winterland គឺជាថ្ងៃធ្លាក់ព្រិលទឹកកកអីចឹងគ្នាយើងហ្នឹងហើយអញ្ចឹងអា style នេះគឺវាចេញមកនៅថ្ងៃ Winterland ហ្នឹងគឺត្រូវតែម្ដងគ្នាយើងហ្នឹងហើយព្រោះថាអា style នេះគឺជា style Winterland ហ្នឹងឯងគ្នាយើងអា style ព្រិលទឹកកកហ្នឹងឯងគ្នាយើងដែលគ្នាយើងអ្នកនៅប្រទេសគេគឺគេចូលចិត្តជិះអា ski ហ្នឹងជាមួយអាសត្វហ្នឹងតែម្ដងគ្នាយើងហ្នឹងហើយគឺថាអេមែនតើអញ្ចឹង style នេះគឺថ្ងៃ Winterland គឺគេនឹងធ្វើការទម្លាក់មកដូចគ្នាគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងអ្នកដែលស្រឡាញ់ style ហ្នឹងគ្នាយើងអាចត្រៀមលុយត្រៀមអីចាប់បានហ្នឹងហើយ OK អញ្ចឹងការ review style របស់ខ្ញុំក៏មានប៉ុណ្្នឹងដែរនេះយើងតឡើងទៅមើល event ជាបន្ទាប់ទៀតហ្នឹងហើយ។ ហើយនេះគឺជា event ចុងក្រោយហើយដែលខ្ញុំចង់មក review ប្រាប់គ្នាយើងគឺជា event គុជ Magic Cube នេះតែម្ដងហ្នឹងហើយអញ្ចឹងមានគ្នាយើងគាត់ comment ខាងក្រោមវីដេអូរបស់ខ្ញុំច្រើនមែនទែនគ្នាយើងហ្នឹងហើយអញ្ចឹងគាត់ comment ថាបងកាលណាគុជ Magic Cube ចេញ free យេដល់កហើយនិយាយរួម comment សួរច្រើនមែនទែនគ្នាយើងហ្នឹងហើយគ្រប់វីដេអូរបស់ខ្ញុំគឺគាត់ comment យក comment យកតែម្ដងបងគុជ Magic Cube ចេញគេណាបងគុជធំចេញគេណាហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមកប្រាប់គ្នាយើងតែម្ដងឲ្យគ្នាយើងអស់ចម្ងល់អញ្ចឹងគុជ Magic Cube នេះគឺត្រៀមចែក free ឲ្យយើងគឺនៅថ្ងៃ Winterland នេះហើយគ្នាយើងហ្នឹងហើយអញ្ចឹងគ្នាយើងត្រៀមមកហើយទៅគ្នាយើងអញ្ចឹងគ្នាយើងអាចមើល background របស់វាបានគឺថា Winterland Aurora គ្នាយើងហ្នឹងហើយគឺថា aim straight មែនទែនហើយ claim Magic Cube ហ្នឹងហើយអញ្ចឹងបានន័យថាគុជ Magic Cube នេះគឺចេញនៅថ្ងៃ Winterland ហ្នឹងហើយគ្នាយើងអញ្ចឹងគ្នាយើងនៅដឹងថ្ងៃ Winterland នៅថ្ងៃណាគ្នាយើង comment ប្រាប់ខ្ញុំផងគ្នាយើងហ្នឹងហើយព្រោះខ្ញុំអត់ដឹងថា Winterland ចេញនៅថ្ងៃណាទេគ្នាយើងហើយក៏អត់ទាន់ដឹងថាខែណាដែរបើសិនជាខែត្រជាក់គឺដូចជាខែ12គ្នាយើងខែ12ខែ1ហ្នឹងហើយអញ្ចឹងគ្នាយើងត្រៀមខ្ទង់ក្នុងខែហ្នឹងទៅគ្នាយើងហ្នឹងហើយអញ្ចឹងគេធ្វើការទម្លាក់ឲ្យយើង free ហើយគ្នាយើងគឺមិនប្រើលុយមិនប្រើពេជ្រមិនប្រើកាក់ទៅទិញទេគ្នាយើងគឺឲ្យលេងយកដោយ free តែម្ដងគ្នាយើងគឺនៅក្នុងស្រួលខ្មែររបស់យើងតែម្ដងហ្នឹងហើយអញ្ចឹងថ្ងៃ Winterland គឺគេនឹងធ្វើការចេញមក free ឲ្យយើងហើយគ្នាយើងអញ្ចឹងគ្នាយើងត្រៀមមកហើយទៅគ្នាយើងណាហ្នឹងហើយហើយឈប់ comment សួរខ្ញុំទៀតថាគុជធំចេញណាអញ្ចឹងគឺខ្ញុំប្រាប់ឲ្យគ្នាយើងហ្នឹងហើយ OK អញ្ចឹងវីដេអូរបស់ខ្ញុំក៏មានប៉ុណ្្នឹងដែរគ្នាយើងជាចុងក្រោយបើសិនគ្នាយើងពេញចិត្តនៅវីដេអូនេះគ្នាយើងកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗអញ្ចឹងណាអញ្ចឹង bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយទៀត bye bye។